បាទសូមអនុញ្ញាតគោរពនឹងជម្រាបសួរបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំជាថ្មីម្ដងទៀតបាទដោយវីដេអូកន្លងមកខ្ញុំមកដែលបានចេញជាមុខចឹងណាបងប្អូនបាទខ្ញុំថតតែពីសកម្មភាពផ្សេងផ្សេងបាទឥឡូវនេះចេញមុខម្ដងបងប្អូនមកអត់ដែលហ៊ានចេញមុខទេអៀនបាទអញ្ចឹងថ្ងៃនេះខ្ញុំចែករំលែកបងប្អូនអំពីការធ្វើថ្នាំសម្រាប់ព្យាបាលមាន់របស់យើងសកុករួញក៏អត់ស៊ីចំណីអញ្ចឹងណាបងប្អូនបាទអញ្ចឹងវិធីសាស្ត្រក្នុងការធ្វើនោះគឺងាយងាយដែរទេបងប្អូនបាទសម្រាប់បងប្អូនដែលចង់ចេះអញ្ចឹងណាបាទហើយថ្នាំនេះគឺវត្ថុធាតុដើមដែលបងប្អូនយកមកធ្វើនោះគឺវាងាយស្រួលទេបាទវត្ថុធាតុដើមដែលបងប្អូនត្រូវយកមកធ្វើថ្នាំមួយប្រភេទនេះគឺមានដូចជាមើមខ្ទឹមសបាទស្ករត្នោតហើយនិងល្មៀតអញ្ចឹងណាបងប្អូនបាទអញ្ចឹងមិនបងប្អូនដែលជួបនៅបញ្ហាសំកុករួញកអត់ស៊ីចំណីវាឈឺហ្នឹងគឺបងប្អូនអាចប្រើប្រាស់ក្នុងការធ្វើថ្នាំនេះគឺវាមានភាពងាយស្រួលទេបងប្អូនគឺគ្រាន់តែយើងយកស្ករត្នោតមើមខ្ទឹមសហើយនិងល្មៀតហ្នឹងយកទៅធ្វើទៅឃើញថាប្រសិទ្ធភាពនៃការព្យាបាលរបស់ថ្នាំហ្នឹងគឺល្អបាទហើយមួយវិញទៀតខ្ញុំក៏មានលក់ដែរបងប្អូនបាទខ្ញុំមានលក់ថ្នាំសុទ្ធសម្រាប់ព្យាបាលមាន់គោជ្រូកកបីអញ្ចឹងណាបងប្អូនបាទសម្រាប់ថ្នាំសัตว์ក៏ខ្ញុំមានលក់ដែរប៉ុន្តែគាត់ថាថ្ងៃនេះខ្ញុំលើកយកពីវិធីសាស្ត្រក្នុងការព្យាបាលមាន់របស់យើងតាមបែបបុរាណវិញអញ្ចឹងណាបងប្អូនបាទហើយសម្រាប់បងប្អូនដែលត្រូវការថ្នាំសัตว์វ៉ាក់សាំងក៏ដូចជាថ្នាំបង្ការផ្សេងផ្សេងសម្រាប់មាន់ទាបងប្អូនហ្នឹងក៏ខ្ញុំមានដែរអញ្ចឹងបងប្អូនដែលត្រូវការអាចតាក់ទងមក Channel របស់ខ្ញុំបានបាទឬក៏អាចតាក់ទងតាមរយៈ Telegram ក៏ខ្ញុំមានដែរបាទបងប្អូនប៉ុន្តែថ្ងៃនេះខ្ញុំចែករំលែកអំពីការធ្វើថ្នាំបែបធម្មជាតិវិញដើម្បីកុំឲ្យបងប្អូនចំណាយលុយទៅទិញថ្នាំបាទថ្នាំទៅទិញថ្នាំបាក់សុខសុទ្ធអញ្ចឹងណាប៉ុន្តែបើបងប្អូនមានថ្នាំមានថវិកាគ្រប់គ្រាន់សម្រាប់ការទិញថ្នាំបងប្អូនអាចទិញថ្នាំមកសុទ្ធក៏បានបាទប៉ុន្តែបងប្អូនខ្ជិលដោយថាមន់យើងមួយពីរទេវាជួបនៅបញ្ហានេះបងប្អូនអាចសាកតាមវិធីរបស់ខ្ញុំបានអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅតាមតាមទស្សនាពីរបៀបនៅក្នុងការធ្វើថ្នាំនេះទាំងអស់គ្នាបាទអញ្ចឹងបងប្អូនត្រូវយកវត្ថុធាតុដើមរបស់យើងដែលយើងត្រូវធ្វើថ្នាំហ្នឹងគឺមានដូចជាមើមខ្ទឹមសបាទល្មៀតមកកូនដុំមកមើមខ្ទឹមសរបស់យើង3កំពឹសចឹងមកហើយនឹងស្ករត្នោតរបស់យើងមកដុំចឹងមកបងប្អូនបាទអញ្ចឹងគឺយើងយក3មុខនេះមកបាទហើយយើងយកមើមខ្ទឹមសរបស់យើងហ្នឹងបាទយើងយកទៅបកសបកវាចេញបាទយើងបកសបកវាឲ្យស្អាតទៅហើយល្មៀតអីអីហ្នឹងគឺយើងត្រូវតែចិតសបកចិតអីវាឲ្យស្អាតចឹងណាបងប្អូនបាទអញ្ចឹងយើងយកមើមខ្ទឹមសយើងនឹងចិតសបកបកសបកបកអីវាស្អាតចឹងមកបងប្អូនបាទកាលណាយើងຕົកទាំងសបកទាំងអីអញ្ចឹងយើងយកទៅច្រកមាន់យើងក៏វាទៅវាទៅអាសបកវានឹងចឹងហ្នឹងបងប្អូនយើងវាពិបាកច្រកអញ្ចឹងយើងបកវាឲ្យស្អាតមកបាទនៅក្នុងវីដេអូរបស់ខ្ញុំគឺខ្ញុំយើងបកវាចឹងមកបងប្អូនបាទយើងបកវាឲ្យស្អាតទាំង3កំពឹសហ្នឹងមក3មើមហ្នឹងមករួចហើយអាល្មៀត
អីអីនេះរមៀតដែលយើងយកមកហ្នឹងក៏យើងត្រូវតែចិតសបកវាស្អាតដែរបងប្អូនបាទអញ្ចឹងវិធីសាស្ត្រក្នុងការធ្វើនោះគឺងាយងាយទេដែលបងប្អូនអាចអនុវត្តបានហើយតែមួយការធ្វើបែបនេះគឺវាកាត់បន្ថយការចំណាយលុយទៅទិញថ្នាំទិញអីចឹងណាបងប្អូនបាទអញ្ចឹងយើងចិតសបកចិតអីវាស្អាតចឹងមកបាទចិតដូចបោះញោមមកក៏យើងមិនបាច់ដាក់អាហ្នឹងបើមន់បងប្អូនតិចចឹងណាមន់បងប្អូនតិចយើងមិនបាច់ធ្វើច្រើនពេកទេយើងធ្វើតែម្ដងយើងអាចឆក់ក្នុងហ្នឹងបាទបាទអញ្ចឹងយើងមានស្កតថ្នោតមានអីគ្រប់គ្រាន់ហើយអញ្ចឹងយើងដាក់បុកបាទយើងយកមៀតយកខ្ទឹមសរបស់យើងហ្នឹងគឺយើងដាក់បុកបញ្ចូលគ្នាបាទយើងដាក់បុកបញ្ចូលគ្នាម៉ត់ទៅហត់លើក្បាលបាទហើយការធ្វើបែបនេះគឺវាមានប្រសិទ្ធភាពខ្ពស់ក្នុងការព្យាបាលមន់របស់យើងបាទមន់របស់យើងនៅសកុករួញកអត់ស៊ីចំណីត្រូនហ្នឹងគឺបងប្អូនអាចសាកតាមវិធីរបស់ខ្ញុំបាទហ្នឹងហើយគឺមើងខ្ទឹមសហ្នឹងហើយនឹងល្មៀតឬអីហ្នឹងគឺក៏ទៅវត្ថុបុរាណថ្នាំបុរាណយើងទាំងអស់នេះគឺវាល្អក្នុងការព្យាបាលមន់របស់យើងបាទដែលជួបបញ្ហាសកុករួញកហ្នឹងបាទអញ្ចឹងគឺបងប្អូនមើលដូចខ្ញុំមកបងប្អូនដាក់បុកបញ្ចូលគ្នាទាំងអស់បាទគឺស្ករត្នោតល្មៀតហើយនឹងមើងខ្ទឹមសហ្នឹងគឺយើងបុកឲ្យម៉ត់អញ្ចឹងមកបាទតែតែនេះខ្ញុំធ្វើបង្ហាញបងប្អូនដោយសារមន់របស់ខ្ញុំវាអត់ទាន់មានជំងឺដែរអញ្ចឹងណាបើមានជំងឺខ្ញុំនឹងច្រឲ្យបងប្អូនមើលបាទតែដោយឡែកមន់របស់ខ្ញុំវាអត់មានផ្ទុះជំងឺផ្ទុះអីអញ្ចឹងទៅក៏អត់បានធ្វើបង្ហាញបងប្អូននេះគាត់តែខ្ញុំធ្វើជាឆ្នាំនេះដើម្បីឲ្យបងប្អូនមើលអញ្ចឹងណាអញ្ចឹងមន់បងប្អូនដែលជួបនៅបញ្ហាសកុកបាទរួញកអត់ស៊ីចំណីយើងធ្វើអញ្ចឹងហើយយើងពូតវាមកដុំតូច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 បច្រកមន់យើងអញ្ចឹងណាបងប្អូនបាទយើងច្រកមន់យើងនោះរយៈពេលវាតែ2ទៅ3ថ្ងៃបងប្អូនបាទសុខភាពវានឹងជាសះស្បើយឡើងវិញឯងបាទអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្ណឹងហើយខ្ញុំសូមតែបងប្អូនអាចយកទៅធ្វើអនុវត្តតាមបានអរគុណច្រើនមែនបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូរបស់ខ្ញុំមួយនេះពីដើមដល់ចប់បាទអរគុណច្រើនបងប្អូនទាំងអស់